ខ្ញុំប្រើម៉ាកនឹងដែរល្អប្រើណាស់បាទសម្រាប់ទូទឹកកកខ្នាត8ទឹក brand LSK នេះបងល្អប្រើខ្លាំងធានាជូនបងរយៈពេលបាទ2ឆ្នាំពេញមកណាប្រភេទអីវ៉ាន់ថ្មីកែបងចំណាយលុយត្រឹមតែ100តិចតួចទេបងបាទហើយឥឡូវនេះយើងមាន promotion ថែមឆ្នាំងបាយចំណុះបាទ4កំប៉ុងអង្គជូនបងប្អូនតែម្ដងទ្វារ2លើក្រោមបងខ្នាត8ទឹកតែធំទលាខាងក្នុងនេះបងឃើញជាក់ស្ដែងបងខាងលើនេះជាន់កកបងប្អូនណាហើយខាងក្រោមនេះបាទផ្នែកតិចធម្មតាបងប្អូនហើយបាទធំទលាយមែនតើបាទសម្រាប់យើងដាក់ក្នុងបន្ទប់គេងអីមកអែមហ្មងណាបាទគ្នា3ទៅ4អ្នកក៏អាចប្រើបានដែរបងប្រភេទនេះរសារជំរឿវាជ្រៅណាបាទអែមខ្លាំងហើយជាប់ទ្វារនេះក៏យើងមានធ្នើដែរបងប្អូនឃើញជាក់ស្ដែងបងនេះមានប្រអប់បាទមានកន្លែងសេរីសីតុណ្ហភាពមានរហូតដល់7កម្រិតបងប្អូននេះបាទអានេះអំពូលភ្លើង LED មួយដែរបងងាយស្រួលបងប្អូនយកម្ហូបអាហារញ៉ាំដល់ពេលយប់បងបងមើលកាដូថែមបងបាទឆ្នាំងបាយអូកាឡាដែលជា brand របស់សិង្ហបុរី brand ដែលល្បីបងបាទនេះចំណុះវា1លីត្រ5បងស្មើនឹង4កំប៉ុងអង្គបងបាទបងមើលខាងក្នុងទាំងអស់គ្នាបងប្អូនណាបាទថែមអីវ៉ាន់ជូនបងគឺថែមអីវ៉ាន់ដែលមានគុណភាពគ្រាន់តែឆ្នាំងបាយនេះបងក៏មានការធានាជូនបងប្អូនរយៈពេល1ឆ្នាំពេញដែរបាទឆ្នាំងបាយដែលថែមជូនបងនេះបងនេះឃើញទេបាទប្រភេទសុទ្ធតែដាច់អ៊ីណុកទាំងអស់បងប្អូនមានមួយសេតរបស់គេមកបងមានវែកមានដុយបាទហើយកន្លែងនេះគេមានដៃពេលដែលបងប្អូនទិញទៅបាទនេះគេចាប់ដៃឲ្យអញ្ចឹងបងងាយស្រួលប្រើប្រាស់មែនតើអត់ក្តៅដៃបងប្រភេទនេះបាទហើយខាងក្នុងគេបងប្អូនហើយបាទឆ្នាំងបងប្អូននេះបាទពណ៌ទឹកប្រាក់ទាំងខាងក្នុងទាំងខាងក្រៅបងប្អូនណាបាទ brand អូកាឡារបស់សិង្ហបុរីបងបាទថែមអីវ៉ាន់ជូនថែមតែអីវ៉ាន់ដែលមានគុណភាពជូនបងប្អូនតែម្ដងបងប្អូនណាបងបងមើលរូបរាងឆ្នាំងបងស្រស់ស្អាតមែនតើ highlight ផ្កាឲ្យសាច់ឆ្នាំងគេ smooth ល្អបងនេះបាទមានវងមានខុកបងប្អូនកាច់មកក្រោមនេះមកចូលចំអិនហើយបងងាយស្រួលប្រើប្រាស់មែនតើបងប្អូនឃើញជាក់ស្ដែងហើយ។